សួស្តីបងប្អូនទាំងអស់គ្នាហើយក៏សូមស្វាគមន៍មកកាន់ ANG ខ្មែរ UI សាជាថ្មីម្ដងទៀតចាអូខេបងប្អូនទាំងអស់គ្នាចានេះដូចបងប្អូនបានឃើញហើយនៅខាងក្រោយរបស់ខ្ញុំគឺជាហាងFerrari ចា Lamborghini ហើយខាងក្រៅខ្នងនេះបងប្អូនចាគឺហាង Ferrari បងប្អូនណាចាអូខេឥឡូវខ្ញុំទៅបានមកដល់ឥឡូវខ្ញុំចូលមើលសិនថាតើគេមានឡានអីខ្លះពីព្រោះអីកាលពីខ្ញុំមកសាមុនចាគេមានតា Maserati យ៉ាRomeo Alfa Romeo ចាហើយមាន Bentley ខ្លះប៉ុន្តែខ្ញុំអាចរកតម្លៃឃើញចាឥឡូវនេះខ្ញុំមកដល់ហើយចាខ្ញុំនឹងចូលទៅមើលឡានហើយនឹងផ្ដិតយកព័ត៌មានបាទបងប្អូនទាំងអស់គ្នាមើលអូខេតោះបងប្អូនចូលមើលទាំងអស់គ្នាខ្ញុំឃើញ Lamborghini ពណ៌លឿងមួយចាអាចមើលឃើញពីចម្ងាយអូខេតោះឥឡូវទៅមើលទាំងអស់គ្នាណាចាអូខេសួស្តីបងប្អូននេះណាឥឡូវខ្ញុំដើរចូលខាងនេះណាបងប្អូនមើលអានេះមួយបងប្អូននេះអានេះចាអានេះ Bentley បងប្អូនចាសួស្តីបងប្អូនទាំងអស់គ្នាចាឥឡូវចាប់ផ្ដើមមើលឡាននេះទាំងអស់គ្នាណាចាថ្ងៃមុនខ្ញុំបានបោះLamborghini ចាមួយនៅក្នុងចាវីដេអូរបស់ខ្ញុំចាប៉ុន្តែមិនមែនជា original វីដេអូប៉ុន្តែឥឡូវអូខេបងប្អូនមើលនេះទាំងអស់គ្នាណាខ្ញុំបានមកដល់ហាងនេះផ្ទាល់ចាអូខេឥឡូវបងប្អូនមើលរៀងមកពីទាំងអស់គ្នាអូខេឥឡូវយើងចាប់ផ្ដើមពីផ្លាកសញ្ញានេះទាំងអស់គ្នាបងប្អូនណានេះផ្លាកសញ្ញារបស់ Lamborghini ចាដោយបងប្អូនបានឃើញទេចារូបកូជុល right ចឹងមានន័យថាឡាននេះកម្លាំងរបស់វាគឺខ្លាំងដូចជាកម្លាំងកោនឹងចឹងបងប្អូនណាចាអូខេឥឡូវបងប្អូនមើលភ្លើង stop របស់វាទាំងអស់គ្នាចាវាមាន stop 3នេះបងប្អូនណាចាហើយខាងក្រោមនេះចាដូចបងប្អូនឃើញវាមានសណាញ់ខាងក្រោមនេះចាហើយដូចខ្ញុំនិយាយចឹងបងប្អូននៅឡាននេះវាទាបមែនតើបងប្អូននេះមករៀងមកវាណាទាបឡើងដល់ដីហ្មងណាចាហើយខាងមុខរបស់វាឃើញសណាញ់ខាងក្រោមនេះគឺសណាញ់វាកពាត់ចាសណាញ់វាកាត់មកជុំហ្មងបងប្អូនណាចាមកជុំខាងក្រោមនេះចាវាអង្គង់ពលឺទេបងប្អូនដោយសារតែនៅក្នុងហាងបងប្អូនហើយខ្ញុំអត់សូវហ៊ាននិយាយលឺទេបងប្អូនពីព្រោះអីហាងនៅក្នុង store របស់គេចាហាងគេអ្នកធ្វើការច្រើនមានអ្នកទិញមានអីក្នុងនេះចឹងណាឥឡូវបងប្អូនមើលរៀងវាពីមុខទាំងអស់គ្នាចាកៅអីពីរបងប្អូន sport មើលខាងក្នុងបងប្អូនមើលទាំងអស់គ្នាចាវ៉ាវឡាននេះតម្លៃរាប់លានដុល្លារបងប្អូនខ្ញុំមិនដឹងថាបងប្អូនចង់ទិញជាអត់មកនេះ alright បងប្អូនឡើយមើលកង់វាទាំងអស់គ្នាណាចានេះកង់វាវាមានខ្ញុំអត់ដឹងគេហៅតែអីគេបងប្អូនអានេះប៉ុន្តែវាមានទាំងផ្លាក Lamborghini នៅក្នុងហ្នឹងហើយបងប្អូនឃើញអានេះចាហើយ sport វាថាពេលនេះបងប្អូនណា design ស្អាតមែនតើបងប្អូនចាឥឡូវមករៀងជិះយើងទាំងអស់គ្នាបងប្អូនចាវ៉ាវបងប្អូនស្អាតអានេះវាកង់ពលឺមកពីឡានជាប់ហ្នឹងបងប្អូននេះចឹងទៅរៀងមើលទៅរៀងច្រឡំគ្នាតិចតែឥឡូវអូខេបងប្អូនមើលរៀងមកពេលទាំងអស់គ្នាចាអូខេគេប្រាប់ខ្ញុំថាខ្ញុំអាចបើកចូលបានបងប្អូនឥឡូវខ្ញុំអាចបើកអូខេ alright បងប្អូនចាចុចអានេះអូអត់អាចអូខេអី no អានេះសម្រាប់បើកប៉ុន្តែប្រហែលជាជួបសោបងប្អូនខ្ញុំបើកអត់បានហងគាត់ថាខ្ញុំឲ្យបើកគាត់ឲ្យខ្ញុំបើកតែបើកអត់បានហងឥឡូវលុយមកខាងក្នុងបងប្អូនណាឥឡូវមើលរៀងមកខាងក្នុងទាំងអស់គ្នាចាអូខេចាចកូតបងប្អូនចានេះបងប្អូនឃើញទេកន្លែងនេះចាចុច start ទេបងប្អូនចាកន្លែង start ចាឲ្យមើលនេះចាមើលនេះខាងក្នុងចាឲ្យមើលប៊ូតុងមួយខាងក្នុងបងប្អូនចាចាហើយនៅខាងនោះបងប្អូនបងឃើញបងឃើញមានគេដាក់អាឡំបើគីនេះនៅក្នុងហ្នឹងទៀតបងប្អូនណាចាទូវាវ៉ាវនេះបងប្អូនអាក្រហមក្នុងហ្នឹងដូចកន្លែង parking គេបងប្អូនណាមានរថយន្តមានអីនៅខាងចានៅក្នុងហ្នឹងទាំងអស់បងប្អូនចាហើយមើលកៅអីតែពីរបងប្អូនណាអានេះមិនកៅអី4ទេបងប្អូនកៅអីមានតែពីរសម្រាប់អត់មានកៅអីសម្រាប់អ្នកដំណើរខាងក្រោយបងប្អូនចាស្បែកវាពណ៌សបងប្អូនសលក្ខណៈហាងបែកទៅដល់កូនតិចហើយឡាននេះបងប្អូនមើលកម្ពស់មើល
tiếp mình ta nông bốn thầm trực cái cua trên trực cái nhầm tí mơ đây càng khỏi yêu bốn chà anh ấy cái men mạ sầm lánh cái lánh linh tích chà wow okเราบางคนมาเรียงทางไกลต่างหากเนี่ยนะเมื่อทางไกลมนเราเมื่อปีเลยมาสันจ้ะโอเคนี่บางคนเรียงทางไกลให้พนักทางเหลืองบางคนมาเกมียนะจ้ะเกมียนะกัดนี่bà tam nhâm đáp ở cái giấy à cách này mẹp cho chơi nhá bông bây cái ba cái cho chơi nhá hay bà cần khăn đấy bông khăn đấy mà xin lá nó bông chà anh ấy đây kia bông bà hong đấy cứ mẹp cho tránh bởi nhưng mà bây giờ cái món cái tạp nhầm trắng hay bà hong đấy cứ mẹp cho tranh châu lấy bông tranh châu tâm mà xin á bông á chà hay mơ riêng một cây bông đi chà này cái đặt lòng về kí ni chà ok à lấy mơ riêng stop khăn còi tầng ngọc này chà đôi xa tay nè can cặp lan thì họ nóiของphố nó bị trong men sao cả đại bạc oi mơ bán chà ok là bông con mơ stop khăn còi ní chà hay mơ khăn còi riêng với chà wow chà lan ấy people nó pay bông con mơ tới people ấy vì miền nằm bông con people nó thấy bông con chà hay ok bông con mơ xì măng đi tận ngọc nên á mơ xì măng cái chà wow ai càng cào bông con này mơ khơi nhỉ bông con khơi nhạt tiếp lần đó đây mà bông con mẹ nhom chết tên gì bông con ở ban là cào bị đây mà ở ban nè bông con này cả lá chả ám mấy bông con khơi nhỉ cả lá chả ám cột ở ban mà chả ám mấy bông con bốn bông con này chà bốn nó mới thay lối nó bốn mình class số nhưng bốn nó mới thay mày trong mẹp nhưng mình thay về lối clang về sát về lối chẳng bốn chào cái này mới stop cái chà bông xi măng bốn á wow sát clang bốn này sát mệt tên này ok à lỡ mà riêng có bên mình ti tiết bông bốn á chà mà riêng về ti tiết hay chăm nhom rồi ta lấy chà wow chào sát nó bốn sát mệt tên này ok wow not $1 million No. No. But we have cars that are ok bông bồn trong này nằm bông bồn một tiết na anh ấy làm bậc cái ní đấy kia cha anh ấy po từ cối bông bồn cha lan ấy cái lụa ấy bông bồn cha tờ lại về chất 30,000 $บองណាចាឥឡូវខ្ញុំឲ្យបងប្អូនមើលកាត់ទៅព្រោះvậyឡាននេះវាស្ដាក់ស្តៀងគ្នាណាចាវាអត់សូវជាខុសគ្នាច្រើននេះប៉ុន្តែឥឡូវចង់ឲ្យបងប្អូនមើលចាចង់ឲ្យបងប្អូនមើលរៀងវាកាត់ព្រោះខ្ញុំបញ្ញាប់ទៅញ៉ាំអីជាមួយនឹងឪពុកម្ដាយរបស់Brian តើឥឡូវឆ្លៀតថតឡាយបងប្អូនមើលអូខេបងប្អូននេះមើលរៀងមកវាកង់មកវាបងប្អូនណាជាហៀងចា oh my god ឡាននេះស្អាតបងប្អូនគេទិញហើយនេះឃើញទេគេមានដាក់បាក់បោឲ្យស្រេចព្រួយគេមានគេទិញហើយចាអានេះចាបងប្អូន$30,000ណាបងប្អូនណាឡាននេះណាចា Lamborghini ចារៀបមកវាចាមានកាដូអូខេឥឡូវខ្ញុំឲ្យបងប្អូនមើលចិត្តលំអិតតិចបងប្អូនណាឥឡូវភ្នែករបស់វាចានេះតង់គេខាងក្រោមទៀបណាបងប្អូនណាអានេះវាទៀបមែនតើហ្មងបងប្អូនទៀបនឹងចង់ដល់ដៃហ្មងចានេះខាងក្រោមនេះយ៉ាអូខេ right here look at this មើលបងប្អូនស្អាតមែនតើបងប្អូនអូខេឥឡូវខ្ញុំឲ្យបងប្អូនមើលខាងក្នុងតិចណាចាវ៉ាវដល់មើលខាងក្នុងបងប្អូនចាមើលក្នុងមានលក្ខណៈពិសេសខ្លះបងប្អូនអានេះ convertible បងប្អូនចាបើកតបោបានណាចាអូខេមើលក្នុងទាំងអស់គ្នាចាអានេះគេមានអេក្រង់គេចានៅនេះចាបងប្អូនខាងអានោះ
ôi của bạn cho ông bồn bây giờ ai bác bàn nè ông mà quick anh đi riêng với việc rau khang bồn đấy cha hay ở với cậy và phía cha oh wow bông bồn cha anh đi bông bồn anh đi cái hao thắt convertible cha về bạc tờ bộ ban bông bồn chaเข้าเปียกขนมไหมยงบอลนะขนมไม่บักตะโบบานแต่อันนี้แต่อันนี้บักตะโบบานจ้าไม่รู้บอลอะไรอันนี้เป็นนังบอลนะโอเคเราเมื่อเป็นเลยที่พอแล้วกินถ่ายกัดเฟอร์แล้วนี่ sorry just on top not gonna be on you is it okay thank you right here นี่ตะโบไว้ข้างเล่างบอลโอ้สะอาดนะบอลเลยเรียงพี่คางเสร็จโอเคเอากนจ้าปนังบางคนนะสะอาดนะอันนี้มวยได้บางคนอันนี้ยังมาดังทักเก็ตติ้งเลยผลดีมาจากกันในกระบายนึงก่อนเอาบางคนมารูปมาเรียงนะโอเคสะอาดนะบางคนในสะอาดมาหมกว่าพี่อะโอเคลานอันนี้บางคนในลานอันนี้สักมาพายเมินเจอมาพาย30,000 ดอลลาร์บางคนใครสะอาดแหลกหนาลานสปอร์ตต่างๆปันตาเบียขนาดท่าเป็นใครบางคนพี่เหม็นเท้าก็จังใหญ่จังนะสมัยพวกยังหมอมยังมันอาจไม่ลอยจีโอเคบางคนนั้นเหมือนอีกมวยติดนะอันนี้จำยำใช้แต่ไหลตามกลายหรอบางคนมารูปเรียงบางอันนี้ให้มาชนะไม่ยมาดังแต่บางคนใหญ่ไอ้ตรองลานอันนี้ยมาดังมาเอาดังแต่ไหลเอาดังมาเอาดังชมูแต่บางคนจะอาจบ้านทำมาทอดรูปไปบางคนมาอ้วนไอ้ก็เป็นไซส์ก็เป็นหมกก็บางคนนะจะอะไรไงนี่เป็นยาปองปอนยำควิกปนังยำทอดควิกเอาวนมาปนังไงขอจะมาเตียดปล่อยลานอันนี้สะอาดoh my god ว้าวนี่สมัยเนี่ยเมียนบองปอนจ้าเรายำใหญ่จังดังเนี่ยเมียนดังจะลอยแต่เธอไอ้ห้องปอนจ้ามานี่มาเรียงบ่เบี้ยว้าวจ้าโอเคจ้านี่มาบางคนมากวาดไปมาจมข้างไก่ปีบางคนไก่ปีสปอร์ตสะอาดนะบางคนเลยสะอาดเหม็นแต่นะลานนะนี่Alright, goodbye Lamborghini, goodbye Maserati, goodbye Ferrari จำยังเป็นไปจำเต่า Ferrari ไงกลอยบางปนนะจ้านี่เอาก้นบางปนมาเทสเพปมาจมในต่างอักนี่บางปนจ้านั่นนี่แกเอาตามารีนบางปนอันนี้สต็อกเนี่ยมีนบางปนจ้าในสโตร์จ้าจ้าไม่ได้บางคนประกอบไปบ้านลานเคยลานเราทลายต่างออกนี่ตัวจ้าจึงยังบ้านได้ไปอยู่กันน้องวิดีโอมันบางคนมาต่างออกนี่แต่เลยยังบ้านมาเคยตัวบางคนปันใต้กู้สไตล์เมนเทนบางคนสไตล์เมนเทนจ้ายังมาเล่นติ๊กจ้าจังการเปลี่ยนตัดมนจ้าบางคนเป็นเมนอะไรนะลำbeginiนี้แต่เมนดำไหลไปเลียนตลาดบางคนนะดำไหลไปเลียนตลาดโดยวิดีโอในยังตามคนนึงปันใต้เกมเมนลานั่งโปเคียวบางคนใต้เกลุเจงบ้านในบางคนเลยนกนกสโตร์แบบเมียนลานะไปเรียนตลาดแต่บางคนเมียนตลาดมันตึกบางคนนะจะปันแต่ก็สะอาดเมียนแต่บางคนจะให้สำหรับวิดีโอนี้พองไงบางคน
ចាខ្ញុំថតបានឡើងច្រើនចាខ្ញុំថតបាន Lamborghini ខ្ញុំថតបាន Maserati ហើយខ្ញុំថតបានBentley បងប្អូនណាសុទ្ធតែឡានទំនើបឡានថ្លៃទាំងអស់អញ្ចឹងខ្ញុំនឹងធ្វើប្រហែលជា2-3វីដេអូបងប្អូនណាអញ្ចឹងកុំភ្លេចបងប្អូនចូលមើលទាំងអស់គ្នាចាហើយបើសិនជាបងប្អូនថ្មីមកកាន់ Channel NG ខ្មែរ US កុំភ្លេចបងប្អូនចាកុំភ្លេចជួយ like subscribe ជួយ share បងប្អូនយើងមើលទាំងអស់គ្នាចាហើយជាពិសេសគឺសញ្ញាកណ្ដឹងបងប្អូនណាកុំភ្លេចសញ្ញាកណ្ដឹងបើសិនជាបងប្អូនអត់បើកសញ្ញាកណ្ដឹងបងប្អូនអត់ប្រហែលជាអត់បានទទួលវីដេអូខ្ញុំពេលខ្លះតែបើសិនបងប្អូនបើកសញ្ញាកណ្ដឹងគ្រប់ពេលដែល NG បង្ហោះវីដេអូគឺបងប្អូនបានទទួលព្រាមតែម្ដងបងប្អូនណាចាអូខេតោះឥឡូវចានឹងខ្ញុំបញ្ចប់វីដេអូនោះប៉ុណ្ណឹងចា NG ជូនបងប្អូនទាំងអស់គ្នាចាសុខភាពល្អសំណាងល្អរស់ស៊ីមានបានចាឲ្យកុំភ្លេចចាសុខយើងឥឡូវវាមានបញ្ហាច្រើនទាក់ទងនឹងបញ្ហា